ទស្សនារឿងភាគថ្មីៗជាច្រើនទៀតនៅលើប្រព័ន្ធទូរទស្សន៍ខ្សែការ PPC TV ទំនាក់ទំនងឥឡូវនេះដើម្បីទទួលបានព័ត៌មានលម្អិតអ្នកទាំងពីរហាក់ឈឺមកតែមានកាយដែរទេអាយគូតែដឹងច្បាស់ណាស់កើតនៅតែរឿងទៅនោះឬមួយក៏ហាក់ខ្ញុំមកប្រាប់ថាហាក់ខ្ញុំត្រឡប់ទៅវិញឡើងឋានៈដល់ខ្ញុំអ្វីជាសិនឋានៈលើយល់ថាល្មើសនឹងវិន័យច្រើនដងមិនស្ដាប់មកជាឋានៈលើបន្ថែមរបាយការណ៍និងមុខបញ្ជីច្បុកច្បាប់ទៅវារបស់ឯងនេះគួរសង្ស័យណាស់អូត្បិតថាពួកយើងគ្មានផុសតាំងពិតប្រកបបញ្ជាក់ថាអីល្មើសច្បាប់ក៏ដោយប៉ុន្តែមានហេតុផលជឿជាក់ល្មើសវិន័យសួរចម្លើយសម្រាប់គ្មានទោសហើយខ្ញុំវិញខ្ញុំមិនសួរចម្លើយកាត់ទោសមុនប៉ុន្តែថ្នាក់លើបែបនេះគៀបសង្កត់ថ្នាក់ក្រោមខ្ញុំពេលនេះមកប្រាប់ឯងព្រោះសមាជិកឯងគឺត្រូវការស៊ើបអង្កេតសាជាថ្មីដូច្នេះទូនាទីបង្កប់របស់ឯងត្រូវបញ្ឈប់ជាម្ដងសិននៅក្នុងរយៈពេលនេះឯងគឺគ្មានច្បាប់លើកលែងទេមានន័យថានៅក្នុងរយៈពេលនេះគឺធ្វើរឿងប្រឆាំងនឹងច្បាប់និងច្បាប់ឯងត្រូវមានទោសណាតើយល់ទេយល់មានន័យថាធ្វើជាប៉ូលីសលែងបានហើយធ្វើជាយន្តពេលល្មើសច្បាប់អញ្ចឹងបញ្ជូនខ្ញុំទៅស្លាប់ហើយឯងគឺធ្វើបែបណាខ្ញុំរឿងរ៉ាវឯងមិនបានទីឯងមានសិទ្ធិសម្រេចខ្លួនឯងចុះខ្ញុំសម្រេចចិត្តឯទៅពួកលោកសម្រេចចិត្តអស់ហើយខ្វះតែក្តារមជុំមួយមកតែប៉ុណ្ណោះទេពីសិនប៉ូលីសធ្វើការត្រូវនិយាយអំពីច្បាប់វិន័យត្រូវច្បាប់វិន័យពួកគេគឺពេលដែលមានប្រយោជន៍លួងលោមបបផងដល់ពេលលេងត្រូវការនោះក៏អត់តម្លៃលេងប្រាប្រាអញ្ចឹងសម្រាប់សុំអេនៅចាំពេលដែលធ្វើជាជនមកកប់ដែរទីមានប្រមាណដងខ្ញុំខ្វះបន្តិចត្រូវស្លាប់អញ្ចឹងខ្ញុំគ្មានប្រយោជន៍នោះទេលោកគ្មានការទទួលខុសត្រូវខ្ញុំស្លាប់ហើយយ៉ាងច្រើនណាបិទយន់មាសមួយតែលោកមិនឲ្យខ្ញុំធ្វើជាប៉ូលីសល្អអញ្ចឹងមានតែខ្ញុំទៅធ្វើជន់អនពីលឡោះជន់ពីលក៏ជន់ពីលឡោះហើយតែឯងបានសម្រេចចិត្តទៅហើយខ្ញុំគោរពតាមឯងចុះឯងយកសម្បត្តិលុយឈប់របស់ខ្ញុំខ្ញុំប្រកល់ឋានៈលើឲ្យឯងពួកឯងគឺអនុញ្ញាតហើយឯងធ្វើជន់ពីលទៅខួរក្បាលលោកមានជំងឺរបាយការណ៍ធ្វើជន់បង្កប់មិនទាន់សរសេរគ្រប់គ្រាន់ផងចាំខ្ញុំទៅនិយាយគេអេបើឡើយយុបីដឹងខ្ញុំមិនជាបើឡានតែតើជាមួយលោកទេចង់វាយគ្នាចូលមកអឺណ៎ណ៎ណ៎សុំទោសសុំទោសសុំទោសស្ងប់ចិត្តស្ងប់ចិត្តតែទៅបានទេបានហើយមិនច្បាស់និយាយនោះទេខ្ញុំនឹងថាឯងចង់ជួយខ្ញុំខ្ញុំដឹងឯងក៏មិនបាច់មកកលចំនួនជាមួយកថាបែបនេះដែរខ្ញុំបញ្ចុះបញ្ចូលគេឲ្យខ្ញុំដឹងរឿងខ្លួនឯងមានរឿងខ្លះមិនដៃបោះក្រោយទីអញ្ចឹងឯងមានកំណត់អ្វីទៅមានកំណត់ដែរថ្ងៃស្អែកខ្ញុំត្រូវទៅកន្លែងការងាររួមកិច្ចការបដិបត្តិផែនការហើយក៏មើលការងារសាសំជាមួយខ្ញុំបែបនេះបានទេបើខ្ញុំមិនស្លាប់អន់ហើយណែ
ងធំកូនចៅយើងទើបទទួលបានឈ្មោះអាភ្លើងឆ្លាតណាស់អាសួស្តីលោកបងអត់ណែជួយជួយកូនចៅឯងសើចមកខ្ញុំឯងចាក់ថែមទៀនលើក្រោយត្រូវឆ្លាតតែអង្គុយទៅបងធំហ៎កុំផឹកច្រើនពេកកុំនិយាយអត់បានកាចូលមកដល់ទីមកមានច្រឡំទីនឹងមិនចេះផឹកកំផឹកនេះប្រឡាក់អើខ្ញុំអស់ហើយតែតើឯងនឹងខ្ញុំទៅឯងបុកខ្លួនឯងតើខ្ញុំបុកឯងហីឯងខ្វះតែបន្តិចគួតមកលើខ្លួនបងធំទៅហើយឯងឃើញទេបងធំស្អីទៅអ្នកណាជាបងធំឯងខ្ញុំជាបងធំគេខ្ញុំឈ្មោះជួយសួយឯងមិនដឹងថាខ្ញុំនេះជាអ្នកណាទេហីខ្ញុំសួរឯងចង់សបានកន្លែងឲ្យវាយគ្នាដែរទេនឹងស្រែកស្រែកស្រែកចុះចិត្តស្រែកណាមែនទេសិតតែគ្នាឯងនោះទេគេនេះគ្មានស្គាល់ធំតូចឯងនេះវាឈ្មោះជួយសួយមិនចាំបាច់អួតរហូតនោះទេចេះតែក្អេងក្អាងដូច្នេះរោគមនុស្សវ័យគ្នាមិនចំណាយប្រាក់ទេខ្ញុំមិនមែនចេះតែមើលថែឯងនោះទេចេញមកប្រឡូកត្រូវតែឆ្លាតបន្តិចមិនត្រូវឆេឆាចេះនេះគឺសម្រុកចេញមិនអាចចេះតែមើលថែខ្ញុំអីទៅខ្ញុំតាមតបងធម្មនេះឯងស្រមកខ្ញុំប្រាប់ឯងពើធ្នាំញៀនមិនបានងាយស្រួលទេកុំជក់ខ្លួនឯងជាមួយគ្នាច្រៃខានដឹងទេដឹងហើយបងធំក៏កំផឹកច្រើនពេកដែរផឹកស្រាមិនល្មើសច្បាប់ទេចាស្រាទៅមកជប់លេងទូរស័ព្ទហៅជាមួយបងធំមកកែវជុលមួយអេនីនជួបជានេះហើយនៅមិនតាន់ទៅទៀតទស្សនារឿងភេទថ្មីថ្មីជាច្រើនទៀតនៅលើប្រព័ន្ធទូរទស្សន៍ខ្សែការ PPC TV ទំនាក់ទំនងឥឡូវនេះដើម្បីទទួលបានព័ត៌មានលម្អិតអេហេតុអីលោកមកវិញហើយអត់ទេសរសេរបាយការអូរឿងក្តីរបស់ខ្ញុំចិត្តឡើងតឡាការតាហើយដូច្នេះក៏មករៀបចំបន្តិចត្រូវហើយរឿងក្តីរបស់លោកយ៉ាងម៉េចហើយខ្ញុំក៏មិនដឹងដែរអានេះចង់ញ៉ាំអាហារពេលយប់ទេទៅជាមួយគ្នាទេអត់ទេនៅត្រូវសរសេរយប់ណានៅតែញ៉ាំតែខ្ញុំឃ្លានទេឡោះមិនអីទេអញ្ចឹងនិយាយសរសេរតាមស្រួលចុះហើយយ៉ាទូរស័ព្ទអស់ថ្មទៀតហើយអើខ្ញុំមកខ្ញុំជួយបញ្ជូនណាលោកឡោះខ្ញុំទៅរៀបចំរបស់អរគុណណាមកផឹកផឹកផឹកអើចាស់ស្រ ாய் បងធំតិញមក
អើអើលើកកៅលើកកៅមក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 អើតែយកស្រាមម្ដងទៀតមកឡោសិភីមកកំដរខ្ញុំផឹកស្រាបន្តិចទៅជិនសៀនជិនសៀនហាត់អីអាចខត់ឲ្យសិភីអាយនេះពិតជាប្រកែត្រូវមនុស្សក្អួតដាក់ពេញខ្លួនហើយមិនជូតចេញទៀតអាយឈ្មោះអីខ្ញុំឈ្មោះអាភ្លើងលបងទឹកភ្លើងបាទអាភ្លើងអាភ្លើងអាភ្លើងឡមានដុំភ្លើងទើបអាចមិនឆេះឡានបានមិនចឹងទេនោះមានទូបោបើកឡានគឺបែបនេះឯងប៉ុន្តែសង្ឃឹមថាបងទូបោគឺបន្ថែមអាភ្លើងខ្ញុំម្នាក់នេះទៀតអាចកាន់តែមានធម្មពលហើយឯនិយាយស្ដីចាស់កម្រិលយ៉ាងនេះឆ្លងពិភពមកហ៎សុំទូលបងខ្ញុំផឹកខ្លួនឯងអើមកមកផឹងអញ្ជើញបួយជិញសៀនលោកធ្វើអីនឹងហាត់សវាំងដល់ថ្នាក់នេះខ្ញុំទៅនោមណែចាំមិននឹងមិនឲ្យនោមទៅមែនទេបណ្ដាំអើយហាត់អីលោកផឹកសវាំងដល់ថ្នាក់នេះមកក្លឹបគឺផឹកស្រាឬមើលក៏មិនញ៉ាំឆ្នាំងភ្លើងអរិបាជានឹងថាខ្ញុំនៅទីនេះខ្ញុំបានខររនាងទេលោកខលអៃសេភីងពេលនោះគាត់មកនៅខ្ញុំអ្នកស្ដាប់ទូរស័ព្ទលោកហាត់អីអាចខលឲ្យគាត់អ្នកទាំងពីរនៅមានតំណែងតំណងអីហ៎អត់នោះទេខ្ញុំបានខររគេទេខ្ញុំទូរស័ព្ទខលលេខទូរស័ព្ទខលលោកមានអ្វីលាក់បាំងជាមួយខ្ញុំលោកនិយាយតែគ្មានអ្វីនិយាយទេណែបាទខ្ញុំកំពុងសម័យរហូតបានតាមមិនមែនបិទជាប្រាជាអក្រក់នោះគឺព្រោះតែមានភារកិច្ចពិសេសតែអាចចូលសង្គមនេះតាមមិនមែនបិទជាប្រាព្រួលហើយគ្រប់យ៉ាងលោកសុទ្ធតែមកខំចេះខ្ញុំគិតថានិយាយខុសហើយអន្តន័យសម័យនឹងគិតប្រេះផ្ដាស់នៅក្នុងសង្គមងងឹតហើយក៏សាបានបិទច្បាស់ហើយអានេះក៏ចេះមើលអសរដែរមែនទេឬមួយក៏មើលភាពយន្តទូរទស្សន៍ពុយជិនសិនរកប្រាក់មានវិធីច្រើនប្រភេទណាស់ហាក់អីត្រូវធ្វើជាជនពេលនោះពិភពលោកនេះវាមានច្រើនមិនអាចបកស្រាយមួយគឺមួយមួយបូកមួយពីរហើយរូបមន្តគ្រាន់តែជានិទានកុមារទេ
ខ្ញុំដឹងនាងមើលឃើញរូបរាងរបស់ខ្ញុំយ៉ាងនេះនាងពិតជាអស់សង្ឃឹមប៉ុន្តែខ្ញុំខ្ជិះខ្ជិលពេលវេលាដែលមិនសប្បាយចិត្តព្រោះតែខ្ញុំអីជាពេលវេលារស់នៅក្នុងជីវិតខ្លួនឯងនាងគឺមានសិទ្ធិជាជនអ៊ីលីនគឺត្រូវជាសៀនហើយនាងថាថ្ងៃនោះគឺជាសៀនផឹកស្វឹងនៅនិយាយចម្លែកចម្លែកដាក់នឹងទៀតផងនិយាយដូចជាបែកគ្នាស្លាប់រួចអញ្ចឹងអធិណាក្នុងនេះតើកើតមានរឿងអ្វីទៅដែលពួកអញមិនប្រាប់ខ្ញុំសៀវភីស្នងការគូបានបញ្ឈប់សកម្មភាពធ្វើជនបកបរបស់ជីសៀនហេតុអីក៏អាចបែបនេះកើតមានរឿងអ្វីទៅឯងមិនជួយគេទេខ្ញុំប្រកាសជាបានជួយគេក្រំស្នងការគូបាត់បង់ជំនឿជឿជាក់គ្រាន់តែជាផ្នែកប្រាក់តែប៉ុណ្ណោះខ្ញុំគិតថាខ្ញុំអាចរំជួយបាយជួយដោះស្រាយគេបានបើតកតងទៅនឹងការងារឯងអាចជួយគេខ្ញុំក៏អាចជួយគេបានដែរខ្ញុំបានខំប្រឹងជួយនិយាយឲ្យគេហើយក៏ប៉ុន្តែបើដោយគេបែបនេះគឺមិនបាននោះទេសៀវភីឯងស្ងប់ចិត្តបន្តិចទៅណាខ្ញុំកំពុងតែរំជួបបាយបើរីតិយិតដឹងនោះជាសិនគេអាចនឹងមានគ្រោះថ្នាក់គ្រប់ពេលអាចសំបីតែជីវិតក៏គ្មានដែរធ្វើជាបងប្អូនគឺប្រកាសជាអាចមានឱកាសនឹងជួយគេបានជីវិតមនុស្សគឺសំខាន់ណាត្រូវឯងនឹងខ្ញុំសុទ្ធតែដឹងមនុស្សនេះរឹងរូសប៉ុណ្ណាគេពេលនេះគឺមិនឯងស្ដាប់ខ្ញុំនិយាយទេខ្ញុំគិតថាគេពេលនេះស្ដាប់បំផុតនោះគឺជាឯងឯងបញ្ចូលបញ្ចូលគេនិយាយនឹងគេបានល្អទៅខ្ញុំសាក់មើលជុំមកបាត់ទ្វារឯងកំពុងធ្វើហ្នឹងគ្រៀបចំអីវ៉ាន់រត់ខ្ញុំពេលនេះអត់មានផ្លូវដានទៅឯងដឹងស្ថានភាពបែបណាទៅខ្ញុំដឹងប៉ុន្តែបើឯងទៅជាបែបនេះទៅហើយរីតិជាតិអាចប្រកាសជាកាន់តែសង្ស័យឯងដល់ពេលនោះស្ថានភាពឯងគឺកាន់តែគ្រោះថ្នាក់ឯងស្មានថាខ្ញុំមិនដឹងទេបើខ្ញុំស្លាប់ស្លាប់មួយថ្ងៃមិនទេជាវាងឯងប្រមូលសាសំឯងនិយាយស្អីគេហ្នឹងស្ងប់ចិត្តបន្តិចទៅឯងគឺមិនចាំបាច់បារម្ភប្រកាសជាមានមធ្យោបាយមានមធ្យោបាយទេឬមួយក៏ខ្ញុំត្រូវផ្ញើសម្បត្តិលាឈប់ឲ្យទៅរាជធានីហើយទីប្រខាទៀតឯងទុកចិត្តចាបងប្អូនជើងពីរអ្នកប្រកាសជាអាចជួយឯងបានបងប្អូនណាខ្ញុំពេលនេះសន្តបងប្អូនម្នាក់ទីជីស៊ីណាខ្ញុំអ្នកខ្ញុំប្រកាសជាមិនអាចឲ្យឯងមានរឿងអីទេThank you.
ៃដនយានីពុជាហុកកុំធំបណ្ដាគឺអាចតែងបានជួបគ្នាអញ្ចឹងនោះក៏មិនមែនដែរចៃដនជួបគ្នាអង្គុយចុះផឹកតែជាមួយគ្នាផ្លូវមកដូចគ្នាគឺគ្មានការតាក់ទងគ្នាអ្វីទេប្រាក់មិនដូចគ្នាបណ្ណាប្រាក់គ្រប់សន្លឹកគឺដូចគ្នាគង់តែមានថ្ងៃណាមួយរកប្រាក់រកស៊ីជាមួយគ្នាទេទស្សនារឿងភាគថ្មីៗជាច្រើនទៀតនៅលើប្រព័ន្ធទូរទស្សន៍ខ្សែការ PPC TV ទំនាក់ទំនងឥឡូវនេះដើម្បីទទួលបានព័ត៌មានលម្អិត